គោរពនិងជំរាបសួរប្រិយមិត្តដែលចូលចិត្តតាមសន្តព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំសូមលើកយកអត្ថបទមួយដែលមានចំណងជើងថាអញ្ចឹងតើបានមិនឃើញមានគេសួរថាអត់ឃើញលោកអុកញ៉ាចូលរួមបរិច្ចាគទិញវ៉ាក់សាំងការពារ COVID ស្រាប់តែលោកអុកញ៉ាមុងរដ្ឋីឆ្លើយយ៉ាងខ្លីវិញថាដោយដែលប្រិយមិត្តបានដឹងរួចមកហើយថាក្រោយពេលសម្តេចតេជោហ៊ុនសែនប្រកាសត្រៀមបំរុងថវិកាដើម្បីទិញវ៉ាក់សាំងយើងឃើញមានសប្បុរសជនជាច្រើនមានទាំងអុកញ៉ានិងពលរដ្ឋជាច្រើនទៀតបានចូលរួមបរិច្ចាគថវិកាផ្ទាល់ខ្លួនជូនសម្តេចតេជោដើម្បីយកទៅទិញវ៉ាក់សាំងតាមរយៈការបរិច្ចាគនេះមហាជនជាច្រើនមានចម្ងល់ហេតុអ្វីមិនឃើញលោកអុកញ៉ាចិត្តធម៌មុងរដ្ឋីធ្វើការបរិច្ចាគជួយទិញវ៉ាក់សាំង COVID-19 ម្ចាស់គណនី Facebook មួយបានសួរទៅកាន់លោកអុកញ៉ាតាមរយៈ Facebook ថាហេតុអ្វីលោកអុកញ៉ាមិនទាន់ឃើញបរិច្ចាគលុយជូនទៅសម្ដេចទិញវ៉ាក់សាំងអញ្ចឹងអុកញ៉ាធំធំលំដាប់ស្រុកខ្មែរចូលអស់ហើយលោកតាធ្វើបុណ្យច្រើនណាស់ខ្ញុំយល់ពីលោកតាលោកតាជួយបង្កើនការងារច្រើនដល់ប្រជាពលរដ្ឋតាមតំបន់នីមួយៗរួចហើយទោះមិនបរិច្ចាគក៏ពុំមានក៏ពុំជាបញ្ហាអ្វីដែរជុំវិញសំណួរនេះអាយដមបណ្ឌិតមុងរដ្ឋីបានឆ្លើយតបថាខ្ញុំបានបរិច្ចាគរួចរាល់ហើយតែមិនប្រកាសអរគុណច្រើនខ្លាំងណាស់ចំពោះការរំលឹកមួយនេះចាអត្ថបទនេះនឹងខ្ញុំសូមបញ្ចប់តែប៉ុណ្្នេះចាសូមអរគុណសូមជម្រាបលា